្រះយេស៊ូវប្រោសមនុស្សពីការម្នាក់ឲ្យបានជាក្រោយមកទៀតមានពិធីបុណ្យមួយរបស់ជនជាតិយូដាព្រះយេស៊ូវយាងឡើងទៅក្រុងយេរូសាឡឹមនៅក្រុងយេរូសាឡឹមជិតខ្លោងទ្វារឈ្មោះទ្វារជៀមមានស្រះមួយដែលគេហៅជាភាសាហេប្រឺថាស្រះបេតសាថាក្បែរស្រះនោះមានថែវ5មានអ្នកជំងឺមនុស្សខ្វាក់មនុស្សខ្វិនមនុស្សខូចជើងនិងមនុស្សស្លាប់ដៃស្លាប់ជើងជាច្រើនដេកនៅតាមថែវទាំងនោះរងចាំទឹកកំរើកត្បិតយូរយូរម្ដងមានទេវទូតមួយរូបចុះមកធ្វើឲ្យទឹកស្រះកំរើកអ្នកណាចុះទៅក្នុងទឹកកំរើកបានមុនគេអ្នកនោះនឹងបានជាទោះបីមានជំងឺអ្វីក៏ដោយនៅទីនោះមានបុរសម្នាក់ពិការតាំងពី38ឆ្នាំមកហើយព្រះយេស៊ូវតតឃើញគាត់ដេកដូច្នេះព្រះអង្គជ្រាបថាគាត់នៅទីនោះជាយូរមកហើយទ្រង់មានព្រះបន្ទូលសួរគាត់ថាតើអ្នកចង់ជាឬទេអ្នកនោះទូលព្រះអង្គថាលោកម្ចាស់អើយពេលទឹកកំរើកគ្មាននរណាយកខ្ញុំទៅដាក់ក្នុងស្រះសោះហើយពេលណាខ្ញុំទៅដល់មានម្នាក់ចុះទៅមុនខ្ញុំស្រេចទៅហើយព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាចូលក្រោកឡើងយកគ្រែស្នែងរបស់អ្នកហើយដើរទៅចុះពេលនោះស្រាប់តែបុរសនោះបានជាភ្លាមគាត់ក៏យកគ្រែស្នែងរបស់គាត់ដើរទៅរីឯថ្ងៃនោះជាថ្ងៃសាបាត់ជនជាតិយូដាស្ដីឲ្យបុរសដែលបានជានោះថាថ្ងៃនេះជាថ្ងៃសាបាត់អ្នកគ្មានសិទ្ធិលីក្រែស្នែងរបស់អ្នកដូច្នេះឡើយគាត់ឆ្លើយទៅគេថាលោកដែលបានធ្វើឲ្យខ្ញុំជាប្រាប់ខ្ញុំថាចូលយកគ្រែស្នែងរបស់អ្នកដើរទៅចុះគេសួរគាត់ថាតើលោកណាប្រាប់អ្នកឲ្យយកគ្រែស្នែងដើរទៅដូច្នេះប៉ុន្តែបុរសដែលបានជាមិនដឹងថានរណាបានប្រោះគាត់ឲ្យជាឡើយត្បិតព្រះយេស៊ូវបានយាងចេញពីបណ្ដាជនដែលនៅកន្លែងនោះផុតទៅហើយក្រោយមកព្រះយេស៊ូវជួបគាត់ក្នុងព្រះវិហារក៏មានព្រះបន្ទូលទៅគាត់ថាឥឡូវនេះអ្នកបានជាហើយកុំប្រព្រឹត្តអំពើបាបទៀតឲ្យសោះក្រែងលោកកាត់ការអាក្រក់ដល់អ្នកលើសមុនទៅទៀតបុរសនោះចេញទៅប្រាប់ជនជាតិយូដាឲ្យដឹងថាគឺព្រះយេស៊ូវដែលបានប្រោះគាត់ឲ្យជាហេតុនេះហើយបានជាជនជាតិយូដានាំគ្នាបៀតបៀនព្រះយេស៊ូវព្រោះព្រះអង្គធ្វើការនោះនៅថ្ងៃសាបាត់